តម្លៃមនុស្សនេះមួយស្មោះត្រង់នេះរៀនរៀនសាងអានឹងខ្លួនឯងរាល់ថ្ងៃហ្នឹងបើបើពពុទ្ធវិញលោកអប់រំលោកថាហេរិអោតបៈពាក្យហេរិអោតបៈហ្នឹងខ្មាស់បាបខ្លាចបាបខ្ញុំប្រើពាក្យហ្នឹងដូចហួសសម័យបន្តិចចង់និយាយថាស្អប់ខ្ពើមនៅអំពើអាក្រក់យល់នៅហើយខ្លាចនៅអំពើអាក្រក់គឺមិនឲ្យអំពើអាក្រក់មកចិត្តខ្លួនហើយនៅពេលដែលយើងសាងអីមួយអ្នកដតីអត់ដឹងឬដឹងព្រាលព្រាលទេចង់ដឹងច្បាស់តើគេរុករកថែមតែបើយើងវិញគឺដឹងច្បាស់ខ្លួនឯងហ្មងមែនមែនដូច្នេះនៅចំពោះមុខក៏មិនគួរធ្វើនៅក្រោយខ្នងគេក៏មិនត្រូវធ្វើដែរខ្លះទៅមិត្តភ័ក្តិបងប្អូននេះហ្នឹងគឺអត់មានចេះតែនឹកឃើញអាងតែមិនមែនលុយខ្លួនឯងណាបាទមនុស្សខ្ញុំសុំជំរាបនៅពេលដែលអាក្រក់លើរបស់គេហ្នឹងច្រើនមានគំនិតអាក្រក់ក្រៃណាហ្មងមិនលុយម៉ែអញទេអញ្ចឹងឃើញគេអាក្រក់ហ៎នៅពេលដែលប្រព្រឹត្តអាក្រក់ហ្នឹងអញ្ចឹងណាធ្វើទៅមិនមែនរបស់ឪអញទេមិនមែនរបស់ម៉ែអញទេគ្រូគិតដល់ហ្នឹងមើលអាក្រក់អត់អាក្រក់ហ្នឹងគេហៅអីមនុស្សមានគំនិតអញ្ចឹងគេហៅមនុស្សអីថាថើចំមើលទៀតទៀតថើចំ ឬអកុសល អកតញ្ញូអាពាក្យថាលោភនោះច្រើនអូយយកអើយឲ្យម៉ានក៏មិនគ្រប់ដែរអាលោភហ្នឹងហ៎ជឿជឿហ៎ឲ្យម៉ានក៏អត់គ្រប់ដែរ